ក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបាននិយាយថាយន្តហោះចម្បាំងអ៊ុយក្រែនបានបើកការវាយប្រហារលើរោងចក្រឧស្សាហកម្ម2កន្លែងនៅក្នុងទីក្រុងមួយគ្រប់គ្រងដោយរុស្ស៊ីនៅឯតំបន់លូហាន់ភាគខាងកើតនៃប្រទេសអ៊ុយក្រែនដោយប្រើមីស៊ីលគ្រោះរយៈចម្ងាយឆ្ងាយផ្គត់ផ្គង់ដោយចក្រភពអង់គ្លេសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី14ខែឧសភាឆ្នាំ2023ចក្រភពអង់គ្លេសកាលពីថ្ងៃប្រហ័សសប្តាហ៍នេះបានខ្លាចជាប្រទេសដំបូងគេបំផុតដែលបានផ្ដល់មីស៊ីលគ្រូសរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដែលអនុញ្ញាតដល់ការវាយប្រហារលើកងទ័ពរុស្ស៊ីនិងការផ្គត់ផ្គង់នៅខាងក្រោយសមរភូមិខណៈទីក្រុងគៀវកំពុងត្រៀមបើកប្រតិបត្តិការវាយបករដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Ben Valence បានឲ្យដឹងថាមីស៊ីលគ្រូសត្រូម Shadow នឹងត្រូវបានប្រើប្រាស់នៅក្នុងទឹកដីអ៊ុយក្រែនប៉ុណ្ណោះដោយទីក្រុង Long ទទួលបានការធានាពីទីក្រុងគៀវថាពួកគេនឹងមិនប្រើប្រាស់មីស៊ីលនេះវាប្រហារចូលក្នុងទឹកដីឬតំបន់ព្រំដែនរុស្ស៊ីដែលទទួលស្គាល់ដោយអន្តរជាតិនោះទេមកតាមខាងក្រសួងការបរទេសរុស្ស៊ីមីស៊ីលបានវាប្រហារលើរោងចក្រផលិតសារធាតុប៉ូលីមែរនិងរោងចក្រផលិតសាច់ក្នុងតំបន់លូហានកាលពីថ្ងៃសប្តាហ៍កន្លងទៅក្រសួងបានគូបញ្ជាក់ដូចនេះថាមីស៊ីលគ្រូសត្រូមសាដូបគ្រប់គងដោយចក្រភពអង់គ្លេសដល់អ៊ុយក្រែនត្រូវបានប្រើប្រាស់ក្នុងការវាប្រហារតាមផ្លូវអាកាសទុយពីសេចក្តីថ្លែងការណ៍របស់ទីក្រុងឡុងដោយអះអាងថាអាវុធទាំងនេះនឹងមិនត្រូវបានប្រើប្រាស់ប្រឆាំងនឹងគោលដៅស៊ីវិលឡើយគួរបញ្ជាក់ថាតាមក្រសួងការបរទេសរុស្ស៊ីយន្តហោះចម្បាំងអ៊ុយក្រែនចំនួន2គ្រឿងគឺ Su-24 និង Mig-29 ដែលបានដឹកនាំការវាយប្រហារដោយមីស៊ីលខាងលើត្រូវបានបាញ់ទម្លាក់តែខាងអ៊ុយក្រែនមិនបានធ្វើការថាធិបាយអ្វីទេកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈប៉ូវកម្លាំងខារ៉ាបៅ